بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا innaka antal alimul hakim pumuy salam tang ah che ti mitrei me rian robos yeu thngai nih keu sdey ampi imam sembahyang yeu dang hai tha ka sembahyang berjamaah keu phsom laung doy phiet pi samkhan keu imam ning makmum man aich chat tuk tha sembahyang berjamaah ban te prasen ba khmien tae bakul mneak sembahyang hai khmien makmum ឬក៏ម៉ាក់មុំគ្មៀមអ៊ីម៉ាំក៏មិនអាចថាសម្បះយ៉ាងបានជាបរិយាមាសបានដែរដូច្នេះច្បាប់បានចែងយ៉ាងច្បាស់តាកតងនឹងក្រឹតក្រមចំពោះបុគ្គលដែលធ្វើជាអ៊ីម៉ាំតើត្រូវមានលក្ខណៈបែបណាមានសមត្ថភាពត្រឹមណាហើយត្រូវមានលក្ខណៈយ៉ាងម៉េចទៀតដើម្បីតាកតងនឹងបញ្ហាការធ្វើអ៊ីម៉ាំដូច្នេះដែរម៉ាក់មុំអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺនិយាយអំពីអ៊ីម៉ាំជាមុនសិនយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ដុនសសឡាមដែលលោកបានបញ្ជាក់តកតងនឹងបុគ្គលដែលមានសិទ្ធិធ្វើជាអ៊ីម៉ាំឬក៏យើងអាចនិយាយថាបុគ្គលដែលគួរតែរស់គួរតែជ្រើសរើសធ្វើជាអ៊ីម៉ាំនៅក្នុងប្រសាសន៍របស់រ៉ាស៊ូលឡោះសឡាមលោកបានមានប្រសាសន៍ថាយ៉ាអ៊ុមមុលកោមអក្រអ៊ូហ៊ុមលីគីតាប៊ីឡាفإن كانوا في القراءة سواء فأعلمهم بالسنة فإن كانوا في السنة سواء فأقدمهم هجرة فإن كانوا في الهجرة سواء فأقدمهم سلما وفي رواية سنا من نيتها نقدال قوة تفو إمام خنون كرم មុនគេមានអ្នកគួរដែលជ្រើសរើសធ្វើបុគ្គលដែលធ្វើជាអ៊ីម៉ាំរបស់ម៉ាក់មុំក្នុងពេលសម្បះយ៉ាងគឺអ្នកណាហើយដែលច្បាស់នឹងការសូត្រកូរ៉ានជាងគេពាក្យថាសូត្រកូរ៉ានកន្លែងនេះសំដៅទៅលើថាការសូត្រត្រឹមត្រូវទៅតាមអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ចុះមកទាំងតាជីវិតទាំងសំឡេងលោកបានបន្តទៀតថាមានទេតរ៉ាស៊ូលឡោះបានបន្តទៀតថាហ្វាអ៊ីនកានូហ្វីលគីរ៉ាអ៊ាទីសាវ៉ាអានហ្វាអឡមហុមបិសុនណាហើយប្រសិនបើមានអ្នកដែលសូត្រនោះវាល្អច្រើនអញ្ចឹងរ៉ាស៊ូលឡោះថាឲ្យជ្រើសរើសអ្នកដែលអ្នកណាហើយដែលចេះខាងសុនណាក្នុងចំណោមអ្នកដែលសូត្រល្អល្អកូរ៉ានហ្នឹងគឺឲ្យអ្នកដែលចេះសុនណាជាងគេហើយប្រសិនបើអ្នកដែលចេះសុនណាហ្នឹងក៏ច្រើនសុនណារបស់រ៉ាស៊ូលឡោះក៏ច្រើនរ៉ាស៊ូលឡោះថាឲ្យជ្រើសរើសអ្នកណាហើយដែលមានអ្នកណាហើយដែលធ្វើហ៊ីជ្រោះបំលាស់ទីពីប្រទេសអ្នកដែលមិនមានជំនឿប្រទេសកាហ្វៀតមកកាន់តំបន់ឬក៏ប្រទេសអ៊ីស្លាមមុនគេហើយប្រសិនបើអ្នកទាំងអស់នោះឬក៏ចំនួនប្រមាណអ្នកនោះសិតតែមានលក្ខណៈប្រហាក់ប្រហែលគ្នាទាំងការសូត្រទាំងការចេះហុគមសុនណាហើយនឹងអ្នកដែលហ៊ីជ្រោះមុនគេនោះបើវាដូចគ្នានប៊ីថាហ្វាអក្ដមហ៊ុមស៊ីលម៉ានរវ៉ាហ្វីរីវ៉ាយ៉ាស៊ីនណាន
មានន័យថាឲ្យជ្រើសរើសអ្នកណាហើយដែលចូលអ៊ីស្លាមមុនគេហើយក្នុងរីវ៉ាយខ្លះថាឲ្យជ្រើសរើសអ្នកណាហើយដែលមានអាយុច្រើនជាងគេអញ្ចឹងមានន័យថាតាមប្រសាសន៍របស់រ៉ាសូលសាឡាមកំណត់ឲ្យការជ្រើសរើសអ្នកដែលធ្វើជាអ៊ីម៉ាំសម្រាប់សម្បះយ៉ាងនេះគឺតាមលំដាប់លំដោយប៉ុន្តែចាប់ផ្ដើមពីអ្នកដែលចេះកូរ៉ានច្បាស់ជាងគេសូត្រត្រឹមត្រូវជាងគេបើសិនជាវាសូត្រត្រឹមត្រូវស្មើគ្នាទៀតត្រូវជ្រើសអ្នកដែលចេះសុនណាជាងគេហើយប្រសិនបើអ្នកដែលចេះសុនណានឹងដូចគ្នាទៀតគឺឲ្យអ្នកណាហើយដែលធ្វើហិជ្រាទៅមុនគេហើយប្រសិនបើកម្រិតនេះនៅស្មើគ្នាទៀតសូមឲ្យជ្រើសរើសអ្នកណាហើយដែលចូលអ៊ីស្លាមមុនគេនៅក្នុងរីវ៉ាយ៉ាត់ខ្លះគឺឲ្យជ្រើសរើសណាដែលមានវ័យចំណាស់ជាងគេអញ្ចឹងដល់កន្លែងនេះគឺប្រកាសជាមានការបែងចែកហើយឧទាហរណ៍អាយុគឺប្រកាសជាមិនស្មើគ្នាទេឬក៏ការចូលកាន់សាសនាអ៊ីស្លាមប្រកាសជាមិនស្មើគ្នាទេអញ្ចឹងនេះគឺជាហាឌីសដែលរ៉ាសូលសាឡាមបានបញ្ជាក់អំពីរបៀបនៃការជ្រើសរើសអ្នកដែលធ្វើអ៊ីម៉ាំអញ្ចឹងបានជាឧលម៉ាយកមករំលឹកប្រាប់ថាអ្នកដែលសូត្រល្អជាងគេគឺជាអ្នកដែលត្រូវជ្រើសរើសយកធ្វើជាអ៊ីម៉ាំចំណុចទី2ប្រសិនបើអ្នកនឹងចេះសូត្រក៏ល្អដូចគ្នាក៏ប៉ុន្តែអ្នកចេះហូគុំហ្វីកោះផងមានន័យថាក្នុងចំណោមអ្នកទាំងពីរប្រសិនបើយើងប្រៀបធៀបថាម្នាក់គឺគាត់ចេះសូត្របានល្អហើយម្នាក់គេក៏សូត្រល្អប្រហាក់ប្រហែលគ្នាប៉ុន្តែបើម្នាក់គឺតើតើនៅបញ្ហាហូគុំសរិអាគឺគាត់អត់សូវចេះចេះជ្រើសរើសអ្នកដែលចេះហូគុំសរិអាជាងគេចឹងតើតើនៅបញ្ហាការសូត្រហើយនឹងអ្នកដែលថែមទាំងការចេះហូគុំសរិអាសុនណះរបស់រ៉ាសូលឡោះទៀតគឺជ្រើសរើសអ្នកនេះដោយសារអីឧលម៉ាបានលើកឡើងថាដោយសារពេលដែលសម្បះយ៉ាងជួនកាលវាអាចមានកំហុសអ៊ីម៉ាំគាត់មានកំហុសភ្លេចភ្លាំងជាសិបាត់របស់មនុស្សមានកំហុសក្នុងការក្នុងពេលដែលធ្វើអ៊ីម៉ាំអញ្ចឹងបើសិនជាគាត់អត់ចេះហូគុំទេថាតើគាត់ត្រូវដោះស្ថានភាពយ៉ាងម៉េចពេលដែលគាត់ខុសគឺប្រកាសជាមិនដឹងធ្វើអញ្ចឹងវាអាចកើតឡើងនៅការលំបាកក្នុងការដឹកនាំការធ្វើអ៊ីម៉ាំតែផ្ទុយទៅវិញប្រសិនបើមនុស្សគាត់ចេះហូគុំតើតើនឹងការកំហុសកន្លែងនេះត្រូវបំពេញវាយ៉ាងម៉េចឬក៏កំហុសកន្លែងនេះត្រូវធ្វើយ៉ាងម៉េចសយុទ្ធសាសវីឬក៏ត្រូវយ៉ាងម៉េចយ៉ាងម៉េចនោះមានន័យថាទូលាយតែបើគាត់អត់ចេះទេគាត់មិនដឹងធ្វើម៉េចទេហើយក្នុងពេលសម្បិះយ៉ាងធ្វើម៉េចគឺមិនអាចថាងាកមកសួរគ្នាឬក៏មានអ្នករំលឹកហួសពីអ្វីដែលច្បាប់បានកំណត់ឲ្យគឺមិនអាចធ្វើបានទេអញ្ចឹងបានជាឧលម៉ាកំណត់ថាបើសិនជាអ្នកនឹងចេះសោតប្រហាក់ប្រហែលគ្នាល្អដូចគ្នាប៉ុន្តែមានម្នាក់ចេះហូគុំហ្វីកោះជាងយកអ្នកដែលចេះហូគុំហ្វីកោះជាងហើយប្រសិនបាទចេះហូគុំហ្វីកោះក៏ប្រហាក់ប្រហែលគ្នាសោតក៏ប្រហាក់ល្អប្រហាក់ប្រហែលគ្នាអញ្ចឹងឲ្យជ្រើសរើសដំណាក់កាលទី3គឺមើលអ្នកណាហើយដែលធ្វើហិជ្រាទៅតំបន់ទឹកដីអ្នកមូស្លីមមុនគេអានោះគឺសម័យនប៊ីយើងមូហាម៉ាត់ឌុនសូលឡាឡាជាងឲ្យជ្រើសរើសអ្នកហ្នឹងបើមានហើយបើសិនជាអ្នកទាំងអស់នោះស្មើគ្នាទៀតគឺឲ្យជ្រើសរើសអ្នកណាហើយដែលចូលកាន់សាសនាអ៊ីស្លាមមុនគេឲ្យជ្រើសរើសហើយប្រសិនបើកូនចូលសាសនាអ៊ីស្លាមប្រហាក់ប្រហែលគ្នាទៀតរីវ៉ាយ៉ាត់ខ្លះថាឲ្យជ្រើសរើសអ្នកដែលមានអាយុច្រើនជាងគេអញ្ចឹងមានន័យថាដល់កន្លែងណាថាអាយុច្រើនអាយុតិចគឺបុគ្គលនោះគឺច្បាស់ជាមានលក្ខណៈខុសគ្នាហើយទាំងបើទោះបីជាអាយុច្រើនជាមួយថ្ងៃក៏ដោយ2ថ្ងៃក៏ដោយអានឹងក៏បង្ហាញប្រាប់ថាអ្នកនោះគឺជាអ្នកដែលគប្បីជ្រើសរើសមុនគេប្រសិនបើចំណុចទាំងអបាលបានដែលលៀបដល់ខាងដើមនឹងគឺប្រហាក់ប្រហែលគ្នាហើយតើតើនឹងបញ្ហាអ្នកដែលអាយុច្រើនធ្វើជាអ៊ីម៉ាំគួរតែជ្រើសរើសនេះគឺយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ឌុនសឡាមដែលលោកបានមានប្រសាសន៍នៅក្នុងរីវ៉ាយ៉ាត់មួយថាវលីយ៉ាអ៊ុមមកុមអកបារុគុម
ហើយគាត់បីជ្រើសរើសអ្នកដែលធ្វើអ៊ីម៉ាំរបស់ពួកអ្នកនេះគឺអ្នកណាដែលមានអាយុច្រើនជាងពួកក្នុងចំណោមពួកអ្នកនេះឯងអ៊ូឡាម៉ាក៏បានលើកឡើងបន្តទៀតថាប្រសិនបើអ្វីដែលគាត់រៀបរាប់បាញ់មិញទាំងចេះកូរ៉ានប្រាក់ប្រែគ្នាទាំងចេះស៊ុនណាស់ប្រាក់ប្រែគ្នាហើយហ៊ីជ្រោះនឹងក៏ប្រហាក់ប្រហែលគ្នាមិនខុសគ្នាទៀតហើយរហូតដល់អាយុឬក៏ចូលអ៊ីស្លាមនឹងប្រហាក់ប្រហែលទាំងអស់បើសិនជាមាននៅតែប្រហាក់ប្រហែលគ្នាមិនអាចបែងចែកបានអ៊ូឡាម៉ាបានលើកឡើងថាគួរតែអល់កុរអានមានន័យថាបោះឆ្នោតចំទៅលើអ្នកណាក្នុងចំណោមសមាជិកដែលប្រហាក់ប្រហែលគ្នានោះលើកអ្នកនឹងធ្វើជាអ៊ីម៉ាំសម្រាប់ការសម្បះយ៉ាងធ្វើជាអ៊ីម៉ាំសម្បះយ៉ាងនេះគឺជាអ្វីដែលអ៊ូឡាម៉ាបានលើកឡើងហើយបើសិនជាការធ្វើអ៊ីម៉ាំនេះឬក៏មានភៀវមកលេងផ្ទះឬក៏មកលេងកន្លែងរបស់យើងអ្នកមូលដ្ឋានគឺជាអ្នកដែលមានសិទ្ធិធ្វើអ៊ីម៉ាំបំផុតអ្នកដែលមានសិទ្ធិអ៊ីម៉ាំបំផុតទាំងភ្ញៀវមកលេងផ្ទះគឺមានអ្នកដែលមូលដ្ឋានផ្ទះនេះឯងជាអ្នកដែលមានសិទ្ធិបំផុតយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុសឡាមដែលលោកបានមានប្រសាសន៍ថាឡាយ៉ាអ៊ុមមិននរ៉ាយូលូរ៉ាយូឡាហ្វីអាហ្លីហ៊ីវ៉ាឡាហ្វីលសូតានីហ៊ីគឺបុគ្គលម្នាក់មិនអាចទៅធ្វើអ៊ីម៉ាំសម្រាប់បុគ្គលម្នាក់ទៀតនៅក្នុងផ្ទះរបស់គេហើយនៅក្នុងការគ្រប់គ្រងរបស់គេបាននោះទេក្នុងអំណាចនៃការគ្រប់គ្រងរបស់គាត់ដាច់ខាតអត់បានទេអញ្ចឹងវាទាល់តែមានការបើសិនជាយើងចង់ធ្វើទាល់តែមានការអ៊ីសិនពីម្ចាស់ផ្ទះឲ្យធ្វើអានឹងចាំធ្វើពីព្រោះធម្មតាម្ចាស់ផ្ទះគឺជាអ្នកដែលដឹងស្ថានភាពនៃការប្រតិបត្តិសម្បះយ៉ាងនៅក្នុងភូមិស្រុករបស់គាត់អាចថាភៀវដតីដែលមកឬក៏អ្នកដតីដែលមកចង់ធ្វើអ៊ីម៉ាំនៅកន្លែងរបស់គាត់នេះលំនាំអនុវត្តរបស់គាត់វាអាចខុសគ្នាខ្លះៗជុំវិញបញ្ហានៃការប្រតិបត្តិសម្បះយ៉ាងឧទាហរណ៍ថាអ្នកខ្លះថាសូត្រលឺប៊ីស្មីឡាអ្នកខ្លះថាសូត្រមិនឮគេបើទម្លាប់នៅក្នុងភូមិស្រុកក្នុងផ្ទះរបស់គេសម្បែងសូត្រមិនសូវឮដោយតាមសុណាស់របស់រ៉ាស៊ូលឡោះភាកច្រើនដល់អ្នកដែលមកនឹងជាការក៏អាចប្រកាន់នឹងការសូត្រឮក៏វាអត់ខុសដែរប៉ុន្តែគ្រាន់តែថាផោះតាងរបស់គាត់នឹងគឺផ្សេងផ្សេងគ្នាអញ្ចឹងគឺវាអាចខុសទម្លាប់ដែរអញ្ចឹងវាធ្វើឲ្យមានបញ្ហាកើតឡើងជាពិសេសគឺនៅក្នុងសូរ៉ាឬនៅក្នុងមស្ជីតអញ្ចឹងប្រសិនបើអ៊ីម៉ាំគាត់អ៊ីសិនឲ្យអានឹងចាំយើងចាំយើងធ្វើបើមិនដូច្នោះទេគឺអ្នកភៀវមិនមែនជាអ្នកដែលមានសិទ្ធិធ្វើអ៊ីម៉ាំនៅទីតាំងកន្លែងរបស់គេទេសូម្បីតែនៅក្នុងផ្ទះរបស់អ្នកដែលខ្លួនមកលេងក៏ដូចគ្នាដែរអានេះចំពោះអ្នកដែលមានសិទ្ធិធ្វើអ៊ីម៉ាំឬក៏លំដាប់លំដោយនៃការជ្រើសរើសមនុស្សអ្នកអ៊ីស្លាមបុគ្គលម្នាក់ដើម្បីធ្វើអ៊ីម៉ាំគឺលំដាប់លំដោយនេះឯងមីសអឡាហ៍បន្ទាប់អ្នកអ៊ូឡាម៉ាបានលើកឡើងថាចុះបុគ្គលណាឬក៏សមាជិកភាពប្រភេទណាដែលច្បាប់ហាមធ្វើអ៊ីម៉ាំហាមកន្លែងនេះគឺធ្លាក់ដល់កម្រិតហារ៉ាមមានន័យថាបើធ្វើគឺមានទោសហើយសិសម្បះយ៉ាងរបស់គាត់ឬសាឡាតរបស់គាត់គឺអត់សះណាអញ្ចឹងមានន័យថាបុគ្គលហ្នឹងក៏គឺសម្បះយ៉ាងរបស់គាត់ក៏អត់សះហើយមិនស័កសមនឹងធ្វើអ៊ីម៉ាំទៀតអញ្ចឹងម៉ាក់ម៉ុំនេះក៏លំបាកក្នុងការធ្វើតាមដែរប្រសិនបើគាត់សម្បះយ៉ាងចាត់ទុកថាមិនអនុញ្ញាតច្បាប់មិនអនុញ្ញាតឲ្យគាត់ធ្វើអ៊ីម៉ាំនោះអញ្ចឹងទី1អ្នកដែលគេហាមក្នុងការធ្វើអ៊ីម៉ាំគឺយកមនុស្សស្រីធ្វើអ៊ីម៉ាំមនុស្សប្រុសអត់បានទេដាច់ខាតនោះសម្បះយ៉ាងពីព្រោះយើងដឹងទាំងអស់គ្នាហើយថាសាហ្វតាមរយៈហាឌីសរបស់រ៉ាស៊ូលសាឡាំជួឬក៏សាហ្វដែលល្អជាងគេសម្រាប់មនុស្សប្រុសគឺមុខគេបំផុតហើយសាហ្វដែលល្អជាងគេបំផុតសម្រាប់មនុស្សស្រីគឺក្រោយគេបំផុតចុះប្រសិនបើយើងយកគាត់ធ្វើអ៊ីម៉ាំហើយមនុស្សប្រុសនៅសាហ្វបន្តរបស់គាត់ថាវាអាចគេហៅថាអ្វីខ្លះនឹងកើតឡើងហ្វេតណាស់គឺធ្ងន់ធ្ងរណាស់នឹងកើតឡើងហើយដែលជាពិសេសគឺយោងតាមហាឌីសរបស់រ៉ាស៊ូលឡោះសាឡាំដែលលោកបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នាថាឡៃយុហ្វលីហាកូមុនវលលូអមរ៉ហុមអ៊ីមរ៉អតាន
មានន័យថាក្រុមមួយមិនអាចជោគជ័យបានទេប្រសិនបើគាត់តែងតាំងស្ត្រីម្នាក់ឲ្យគ្រប់គ្រងការងាររបស់មនុស្សប្រុសដាច់ខាតអញ្ចឹងក្នុងការសម្ភាសយ៉ាងក៏ដូចគ្នាដែរគឺមិនអាចយកមនុស្សស្រីទោះបីជាគាត់ចេះកម្រិតណាក៏ដោយមកធ្វើអ៊ីម៉ាំមនុស្សប្រុសហើយមនុស្សប្រុសនឹងមិនចេះដូចគាត់ក៏ដោយដាច់ខាតគឺសម្ភាសយ៉ាងហ្នឹងគឺអត់ត្រឹមត្រូវទេមិនអាចធ្វើបានទេអញ្ចឹងសម្រាប់ស្ថានភាពអ៊ីម៉ាំដែលគាត់ធ្វើនៅពេលនេះគឺហារ៉ាមសម្រាប់រូបគាត់គឺមិនអាចធ្វើបានជាដាច់ខាតនេះជាស្ថានភាពឬក៏សមាជិកទី1សមាជិកទី2គឺអ៊ីម៉ាំនឹងក៏ខូចទឹកសម្ភារយ៉ាងឬក៏គាត់មាននាយិសបលាក់នៅក្នុងខ្លួនរបស់គាត់ក្នុងពេលដែលគាត់មុនសម្ភារយ៉ាងឬក្នុងពេលដែលគាត់កំពុងសម្ភារយ៉ាងហើយគាត់ដឹងថាគាត់នឹងមាននាយិសបលាក់ហើយអញ្ចឹងគាត់ត្រូវតែដើរចេញដើម្បីឲ្យអ្នកបន្ទាប់នេះគឺឡើងទៅបន្ទាប់របស់សម្ភារយ៉ាងអញ្ចឹងបើក្នុងករណីគាត់មិនដឹងអានេះជារឿងមួយផ្សេងរហូតដល់ចប់អានឹងគឺសម្ភារយ៉ាងរបស់គាត់ក៏សះហើយអ្នកដែលតាមនឹងក៏សះដែរប៉ុន្តែក្នុងករណីនេះគេលើកឡើងថាបើសិនជាអ៊ីម៉ាំខូចទៅសម្ភារយ៉ាងហើយអ៊ីម៉ាំនឹងខ្លួនឯងក៏ឬក៏អ៊ីម៉ាំនឹងខ្លួនឯងដឹងថាខ្លួនឯងមាននាយិសមិនអាចបន្តសម្ភារយ៉ាងបានទេអញ្ចឹងគាត់បន្តសម្ភារយ៉ាងក៏អត់សះដែរដោយឡែកម៉ាក់ម៉ុំដែលអត់ដឹងទេគាត់តាមអ៊ីម៉ាំរបស់គាត់ម៉ាក់ម៉ុំគឺសម្ភារយ៉ាងរបស់គាត់គឺសះអត់មានអីខុសទេព្រោះកំហុសតែអ្នកដឹងហើយហើយនៅតែបំពេញអានឹងគឺខុសហើយទី3អ្នកដែលច្បាប់ដាក់ថាហារ៉ាមមិនអោយសម្ភារយ៉ាងនៅក្នុងករណីនេះគឺអ៊ុលម៉ាបានលើកឡើងថាហារ៉ាមសម្ភារយ៉ាងនៅក្នុងស្ថានភាពមួយទៀតគឺអ៊ីម៉ាំនេះគឺក៏អត់ចេះមានន័យថាគាត់មិនអាចសូត្រហ្វាទីហានឹងអោយត្រូវបានទេតាមរយៈអណ្ដាតរបស់គាត់យើងឧទាហរណ៍ថាអ្នកខ្លះគាត់ទំចូលកាន់សាសនាអ៊ីស្លាមថ្មីថ្មោងគាត់មិនទាន់បានរៀនសូត្រច្រើនហើយការសូត្ររបស់គាត់សំឡេងរបស់គាត់ឬក៏អណ្ដាតរបស់គាត់មិនអាចរលាស់ឲ្យត្រូវជាពិសេសសូរ៉ាហ្វាទីហាដែលជារុកុននឹងឯងហើយក្នុងពេលនោះគឺមានអ្នកផ្សេងដែលអាចសូត្រល្អជាងគាត់គឺករណីនេះគឺដាច់ខាតគាត់មិនអាចធ្វើបានទេពីព្រោះពេលខ្លះគាត់សូត្រទៅវាឲ្យនាំឲ្យដូរពាក្យតែគណៈដូរពាក្យវាដូរអត្ថន័យពេលខ្លះអត្ថន័យវាទៅជាប្រះចាកពីអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាអាល់ហ្វាទីហាវាទៅជាអត្ថន័យផ្សេងខុសពីអ្វីដែលអល់ឡោះជាម្ចាស់ត្រង់បានបញ្ចុះមកអញ្ចឹងអានោះហើយដែលនាំឲ្យគ្រោះថ្នាក់បំផុតហើយក្នុងស្ថានភាពនេះក៏គាត់មិនត្រូវធ្វើអ៊ីម៉ាំទេអ៊ីម៉ាំរបស់គាត់ក៏អត់ត្រឹមត្រូវទេទី4អ៊ីម៉ាំហ្វាសិកមុបតាឌីអ៊ីម៉ាំហ្វាសិកហ្វាសិកនេះគឺគាត់ដើរបំពេញច្បាប់របស់អល់ឡោះជាម្ចាស់រំលងច្បាប់ខុសពីអ្វីដែលអល់ឡោះចង់បានហើយគាត់ជាអ្នកបង្កើតច្បាប់ថ្មីថ្មីនៅក្នុងសាសនាអ៊ីស្លាមដោយចាត់ទុកថានោះជាច្បាប់របស់អល់ឡោះដែរអញ្ចឹងបុគ្គលប្រភេទនេះអ៊ុលម៉ាបានលើកឡើងថាមិនត្រូវសម្ភារយ៉ាងក្រោយគាត់ទេពីព្រោះសម្ភារយ៉ាងរបស់គាត់អត់សះជាងមិនអាចបានទេអញ្ចឹងអ៊ុលម៉ាបានកំណត់ថាប្រសិនបើគាត់គេហៅថាបញ្ចូលច្បាប់សាសនាឬក៏បញ្ចូលចំណុចណាមួយនៅក្នុងសាសនាដែលនាំឲ្យคล้ายទៅជាកាហ្វេនឹងអល់ឡោះដល់ដំណាក់កាលនេះហ្នឹងគឺអត់បានទេអញ្ចឹងនិយាយថាខ្លួនគាត់คล้ายទៅជាអ្នកដែលប្រតិបត្តិឬក៏ធ្វើទង្វើណាមួយដែលទង្វើនោះនាំឲ្យគាត់ចេញពីសាសនាអ៊ីស្លាមអានេះគឺយើងមិនអាចតាមគាត់បានទេហើយគាត់ក៏មិនអាចធ្វើត្រូវធ្វើអ៊ីម៉ាំត្រឹមត្រូវបាននោះដែរដោយយោងទៅតាមប្រសាសន៍ហើយដោយយោងទៅតាមបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានវតាឡាដល់ឡោះបានមានបន្ទូលថាប៊ីស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមអហ្វាម៉ាន់កានាមូមីនាកាម៉ាន់កានាហ្វាស៊ីកាឡាយស្តាវូនអល់ឡោះដាក់សំណួរថាចំពោះអ្នកដែលមានជំនឿហើយនឹងអ្នកដែលចំពោះអ្នកដែលមានជំនឿតើវាដូចគ្នានឹងអ្នកដែលបំពេញច្បាប់របស់អល់ឡោះទេអល់ឡោះបាក់ដាក់ចម្លើយថាឡាយេសតាវូនអ្នកទាំងពីរនេះគឺមិនស្មើគ្នាទេ
ញ្ចឹងមានន័យថាអ្នកដែលគោរពច្បាប់អល់ឡោះជាម្ចាស់គឺជាអ្នកដែលមានសិទ្ធិបំពេញតួនាទីជាអ៊ីម៉ាំប៉ុន្តែដល់ឡែកអ្នកដែលបង្កើតច្បាប់ឬក៏ជាអ្នកដែលបំពេញទៅលើច្បាប់របស់អល់ឡោះជាម្ចាស់គឺមិនមែនជាអ្នកដែលស័ក្តិសមធ្វើអ៊ីម៉ាំទេសមាសភាពទី5អ៊ុលម៉ាបានលើកឡើងថាបុគ្គលដែលមិនអាចអោនរុកុឬក៏អោនសុយោតឬក៏ឈរឲ្យបានត្រឹមត្រូវឬក៏អង្គុយឲ្យបានត្រឹមត្រូវសម្រាប់សម្ពធ្វើអ៊ីម៉ាំសម្បាយ៉ាងគឺអ៊ីម៉ាំរបស់គាត់អត់ត្រឹមត្រូវទេក្នុងពេលដែលមានអ្នកផ្សេងដែលអាចជំនួសគាត់បានអញ្ចឹងបុគ្គលនឹងគឺដាច់ខាតមិនអាចធ្វើបានទេចំពោះអ្នកខ្លះយើងសូមទៅអល់ឡោះជួយឲ្យជៀសបើខ្លះគាត់ឈឺរហូតដល់អង្គុយក៏មិនកើតឈរក៏មិនកើតមានន័យថាលំបាកអញ្ចឹងបើសិនជាគាត់ដេកសម្បែងយ៉ាងធ្វើអ៊ីម៉ាំហើយក្នុងពេលដែលម៉ាក់ម៉ុមជាអ្នកដែលអង្គុយឬក៏ជាអ្នកដែលឈរហើយអ្នកមានអ្នកដែលអាចធ្វើគេហៅថាបណ្ដាល់កម្រិតគាត់ជាអ្នកចេះសូត្រក៏មិនថាអាចធ្វើបានគ្រប់សកម្មភាពដែលជាកាតព្វកិច្ចអញ្ចឹងគឺគាត់បីដាក់អ្នកផ្សេងមិនអាចគាត់ធ្វើបានមិនអាចគាត់បីធ្វើគឺនោះទេសម្រាប់រូបគាត់មេសអាឡាស់បន្តថាតើបុគ្គលណាដែលមិនគាត់បីអំបញ្មិញមានន័យថាមិនត្រូវធ្វើទេសម្រាប់អំបញ្មិញនេះតែមេសអាឡាស់បន្តនេះថាបុគ្គលណាដែលមិនគប់3ត្រូវធ្វើអ៊ីម៉ាំអត់គប់3ទេក្នុងស្ថានភាពខ្លះជាងអ៊ូឡាម៉ាបានលើកឡើងថាបុគ្គលដែលគាត់សូត្រទៅខុសច្រើនជាពិសេសសូរ៉ាហ្វាទីហាចឹងគេថាហ្វាទីហាដូចយើងខាងដើមហ្វាទីហាគឺអត់បានទេកាលណាខុសសូត្រមិនត្រឹមត្រូវគឺចូលករណីដែលមិនត្រូវឲ្យគាត់ធ្វើទេប៉ុន្តែអ៊ូឡាម៉ាលើកឡើងកាលនេះប្រសិនបើគាត់សូត្រសូត្រខុសច្រើនប៉ុន្តែផ្សេងពីហ្វាទីហាព្រោះផ្សេងពីហ្វាទីហាវាជាសូរ៉ាគឺសុណាតទេមានតែគាត់សូត្រខុសច្រើនចឹងកាលណាខុសច្រើនពេកគឺគាត់បីជ្រើសរើសអ្នកដែលល្អចឹងកាលនេះមានតែថាអ៊ីម៉ាំសមាសភាពប្រភេទនេះគឺមិនគាត់បីគាត់ធ្វើអ៊ីម៉ាំទេទី2សមាសភាពដែលមិនគាត់បីធ្វើអ៊ីម៉ាំគឺបុគ្គលណាហើយដែលបើសិនជាគាត់ធ្វើអ៊ីម៉ាំមនុស្សអត់ពេញចិត្តនឹងគាត់ទេវាអាចថាបុគ្គលនោះគឺគាត់ជាបុគ្គលដែលអត់សូវអាដិលឬក៏ជាបុគ្គលដែលពាក់ព័ន្ធនឹងអំពើម៉ាក់ស៊ីតហើយនឹងបុគ្គលខ្លះគឺគាត់គេថាអត់មានអមណាស់អញ្ចឹងមនុស្សដឹងសមាសភាពនោះគឺថាសមាសភាពដែលដើររំលងច្បាប់មួយចំនួនអញ្ចឹងកាលណាគាត់ធ្វើអ៊ីម៉ាំគឺមនុស្សអត់ចូលចិត្តទេអញ្ចឹងបុគ្គលនេះមិនគាត់បីទេមិនគាត់បីធ្វើអ៊ីម៉ាំទេដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសាឡាមដែលលោកបានមានប្រសាសន៍ថាសាឡាសាតុនឡាតរតាហ្វីអ៊ូឡាតរតាហ្វូសាឡាតុហុំហ្វោការូអ៊ូសហ៊ីមស៊ីប្រាន់រ៉ាជូលុនអម្មាកោមាន់វ៉ាហុំឡាហូការីហុននប៊ីថាសមាសភាព3ប្រភេទគឺសម្បេះយ៉ាងរបស់ពួកគេមិនត្រូវបានគេលើកឲ្យផុតពីក្បាលរបស់ពួកគេមកចំអាមទេមានន័យថានៅស្មើក្បាលមិនអាចសុំឲ្យតែឡើងផុតមកចំអាមក៏អត់ផុតដែរបាទរបស់ខ្លួនសមាសភាពទី1រ៉ាស៊ូលបានបញ្ជាក់ថារ៉យយូលុនគឺបុគ្គលម្នាក់អម្មាកោមាន់ធ្វើអ៊ីម៉ាំរបស់គេវ៉ាហុំឡាហូការីហូនតែមនុស្សអ្នកដែលម៉ាក់មុំសម្បេះយ៉ាងនេះគឺស្អប់គាត់មិនពេញចិត្តគាត់នេះជាសមាសភាពមួយដែរសម្បេះយ៉ាងរបស់គាត់អត់ផុតក្បាលទេអញ្ចឹងចង់និយាយថាពាក្យថាមិនផុតក្បាលកន្លែងនេះអ៊ុលម៉ាខ្លះបានបកស្រាយថាពេលដែលអល់ឡោះលើកអ៊ីបាដាតទៅគឺអល់ឡោះអត់យកទៅទេអាម៉ាសលេះរបស់បុគ្គលនេះមានន័យថាវាអត់ពេញលេងហើយអ៊ុលម៉ាមួយជំនាន់នេះក៏បកស្រាយថាម៉ាក់ណាមិនលើកផុតក្បាលមានន័យសម្បីរបស់អង្គនេះគឺអត់បានពេញលេងទេទៅតាមអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់អញ្ចឹងបុគ្គលប្រភេទនេះគឺមិនគប្បីទេគាត់ធ្វើអ៊ីម៉ាំអញ្ចឹងកន្លែងនេះក៏យើងគួររំលឹកប្រាប់គ្នាទាំងអស់គ្នាផងដែរថា
បងប្អូនរបស់យើងយើងឃើញថាពេលណាដែលគាត់មិនទាន់ជ្រះស្អាតនៅអ្វីមួយដែលគាត់តែងតែពាក់ព័ន្ធប្រការមិនល្អសូម្បីតែសម្លៀកបំពាក់ក្តីសូម្បីតែការរស់នៅជាមួយនឹងអ្នកភូមិអ្នកស្រុកហើយពេលខ្លះគាត់គេហៅថាបាត់បង់នូវភាពអមណាស់ឬក៏ភាពអដិលយុត្តិធម៌អានេះគឺគាត់ដឹងខ្លួនឯងហើយអញ្ចឹងបើសិនជាគាត់ធ្វើអ៊ីម៉ាំអ្នកខ្លះរហូតដល់ដើរចេញអត់ព្រមតាមទេអញ្ចឹងបើក្នុងស្ថានភាពបែបនេះយើងរំលឹកដល់បុគ្គលនោះថាមិនកប់បីធ្វើទេនៅក្នុងស្ថានភាពបែបនេះចាំពេលណាមួយដែលយើងឃើញថាយើងកែសម្រួលខ្លួនរបស់យើងនៅពីអ្វីដែលជាកំហុសរបស់យើងកំហុសហើយយើងបោះបង់វាចោលហើយធ្វើឲ្យមនុស្សពេញចិត្តស្រឡាញ់ពេញចិត្តវិញចូលចិត្តវិញអានេះយើងធ្វើទៅវាអត់ខុសទេតែក្នុងស្ថានភាពនេះគឺនៅពីហាមបុគ្គលដែលមនុស្សមិនពេញចិត្តហើយខ្លួនបែរទៅជាធ្វើអ៊ីម៉ាំដូច្នេះដែរអ្នកដែលសោតគេថាសោតពេលខ្លះហូរ៉ូបខ្លះអត់ច្បាស់ហើយហូរ៉ូបខ្លះទៀតគឺថាអាចថាគាត់សោតដដែលដដែលបើដោយសារថាធម្មតាសិផាត់របស់មនុស្សយើងគឺខុសៗគ្នាពួកកាអ្នកខ្លះអល់ហាំឌូលីឡាគឺក៏អល់ឡោះឲ្យគាត់សោតសំឡេងក៏ល្អសោតក៏ត្រឹមត្រូវប៉ុន្តែអ្នកខ្លះគឺសោតមិនបានល្អទេព្រោះនេះជាអ្វីដែលអល់ឡោះជាម្ចាស់បង្កើតមកហើយបុគ្គលម្នាក់ម្នាក់គឺតែងតែប្រឹងហើយក៏ប៉ុន្តែមិនអាចដូចគ្នាបានទេអញ្ចឹងប្រសិនបើគាត់មានលក្ខណៈមួយដែលថាការសោតរបស់គាត់ហូរ៉ូបរបស់គាត់នឹងវាអត់ច្បាស់ណាពេលអ្នកខ្លះគាត់ចប់បណ្ដាច្រើនអីច្រើនអានឹងគឺមិនគប្បីធ្វើអ៊ីម៉ាំទេព្រោះកាលណាគាត់ធ្វើអ៊ីម៉ាំម៉ាក់ម៉ុំនឹងគឺមិនសប្បាយចិត្តធម្មតាការធ្វើអ៊ីម៉ាំទាំងម៉ាក់ម៉ុំទាំងអ៊ីម៉ាំទាំងម៉ាក់ម៉ុំវាទាល់តែដើរលើបន្ទាត់មួយមិនមានងាយថាការអោអន់ចិត្តដូចចំណុចណាមួយទេអានឹងបានជាអ្វីដែលឥស្លាមតម្រូវការប៉ុន្តែបើក្នុងស្ថានភាពដែលម៉ាក់អ៊ីម៉ាំក៏ទៅតែគាត់ទៅម៉ាក់ម៉ុំនេះគឺមិនពេញចិត្តពេលសម្រាប់យ៉ាងចាប់ផ្ដើមហើយបើឃើញបុគ្គលកនឹងធ្វើអ៊ីម៉ាំហើយគាត់គឺធ្លាប់ដឹងថាសូត្រមិនបានល្អសំឡេងរបស់គាត់ឬសំឡេងជារឿងមួយធម្មតាប៉ុន្តែអាការបញ្ចេញសូបញ្ចេញហូរ៉ូសនេះពេលខ្លះវាអត់បានគ្រប់ហើយក្នុងពេលដែលអ៊ីម៉ាំម៉ុំនឹងគឺអ្នកខ្លះគឺគាត់អាចល្អជាងចឹងក្នុងពេលហ្នឹងបើសិនជាគាត់នៅតែប្រឹងធ្វើអ៊ីម៉ាំមានន័យថាអ្នកផ្សេងគឺមិនសប្បាយចិត្តទេអញ្ចឹងមានន័យថាកន្លែងនេះក៏បីណាស់ដែលគាត់ត្រូវដឹងខ្លួនឯងថាកុំធ្វើអ៊ីម៉ាំអីព្រោះអ៊ីម៉ាំបើសិនជាធ្វើនៅក្នុងស្ថានភាពបែបនេះឧលាមាបានលើកឡើងថាជាប្រការមួយមកគ្រោះជាការមួយដែលមិនល្អហើយពីព្រោះនាំឲ្យមនុស្សមានការអន់ចិត្តហើយមិនអ្នកខ្លះអាចនឹងបោះបង់សម្រាប់យ៉ាងបរិយាកដោយសារថាមកវកទូនឹងឬក៏អ៊ីម៉ាំនឹងក៏តែងតែឡើងធ្វើអញ្ចឹងទាំងអស់នេះគឺជាពុញបញ្ហាតើតើនឹងបញ្ហាអ៊ីម៉ាំហើយអ៊ីសាអល់ឡោះនៅមេរៀនបន្ទាប់យើងនឹងលើកយកអំពីមេសអល់ឡោះដែលតកតោងនឹងអ៊ីម៉ាំកលៃនៃអ៊ីម៉ាំឈោហើយនឹងម៉ាក់ម៉ុំហើយនឹងពាក់ព័ន្ធនឹងប្រការបរិយាកនេះដដែលហើយពោះសម្រាប់យ៉ាងបរិយាកនេះវាទាមទារនៅមេសអល់ឡោះតូចតូចច្រើនដែលគប្បីដែលយើងត្រូវគប្បីបញ្យលគ្នាហើយរំលឹកគ្នាដោយភ្ជាប់មកជាមួយនឹងហាឌីសរបស់រ៉ាស៊ូលុលឡោះសុលឡាហ៍សាឡាមهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته